បន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការនេះដាក់លេខកូដអ្នកណែនាំណាលេខកូដអ្នកណែនាំខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់នៃវីដេអូមួយនេះហើយបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការបំពេញនៅលេខកូដនឹងហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា confirm មកបងប្អូនអ្នកគ្នានឹងទទួលបាន 2000 ពិន្ទុទៀតបាទសួស្តីបងប្អូនអ្នកគ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយបាទជាមួយនឹង app របស់បរទេសមួយសម្រាប់ការរកលុយជាមួយនឹង app មួយនេះគឺបងប្អូនអ្នកគ្នាគឺត្រូវធ្វើការដកលុយចូលទៅកាន់គណនី PayPal ហើយបងប្អូនអ្នកគ្នាប្រហែលជាបានដឹងហើយមួយរយៈកាលនេះការរកលុយតាមអនឡាញគឺរីកដុះដាលច្រើនមែនទែនមិនថាការរកលុយជាមួយនឹង app របស់ខ្មែរឬក៏ app របស់បរទេសទេបើសិនជាបងប្អូនអ្នកគ្នាធ្វើការរកលុយជាមួយនឹង app របស់បរទេសទាមទារឲ្យបងប្អូនអ្នកគ្នាត្រូវតែមានគណនី PayPal ដូចជា app មួយនេះជាដើមគឺបងប្អូនអ្នកគ្នាត្រូវធ្វើការដកលុយចូលទៅកាន់គណនី PayPal ហើយអញ្ចឹងគណនី PayPal គឺជា wallet មួយដែលមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយតាមអនឡាញអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាមិនទាន់ចេះបាទបង្កើតនៅគណនី PayPal ដោយខ្លួនឯងទេបងប្អូនអ្នកគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបងប្អូនអ្នកគ្នានឹងឃើញ link ពីរបៀបនៃការបង្កើតគណនី PayPal ហើយបាទឥឡូវបងប្អូនអ្នកគ្នាបាទសម្រាប់ app មួយនេះនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយបងប្អូនអ្នកគ្នានឹងទទួលបានទឹកប្រាក់$1ភ្លាមៗតែម្ដងហើយចំនួនទឹកប្រាក់ផ្សេងៗជាច្រើនទៀតដែលខាង app មួយនេះបានធ្វើការលើកទឹកចិត្តបងប្អូនអ្នកគ្នាណាបាទគឺនៅមានច្រើនទៀតបាទបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាបន្ថែមទៀតបាទឥឡូវបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបងប្អូនអ្នកគ្នាអាចមើល link នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើ link របស់ខ្ញុំមកណាបន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការនេះដាក់លេខកូដអ្នកណែនាំណាលេខកូដអ្នកណែនាំខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់នៃវីដេអូមួយនេះហើយបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការបំពេញនៅលេខកូដនឹងហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា confirm មកបងប្អូនអ្នកគ្នានឹងទទួលបាន 2000 ពិន្ទុទៀត 2000 ពិន្ទុនេះគឺសម្រាប់បងប្អូនធ្វើការលេងហ្គេមដើម្បី complete យកនៅចំនួនលុយទាំងអស់នេះណាបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទឥឡូវបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបងប្អូនអ្នកគ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះណាត្រង់ចំណុចដែលមានសញ្ញាបាញ់ចុះក្រោមបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកបន្ទាប់មកបងប្អូនអ្នកគ្នានឹងឃើញ link មួយដែលខ្ញុំបានធ្វើការដាក់បង្ហាញនៅត្រង់ចំណុចនេះនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើ link ហ្នឹងដើម្បីធ្វើការចុះឈ្មោះបងប្អូនអ្នកគ្នានឹងទទួលបានទឹកប្រាក់ចំនួន$1ភ្លាមៗតែម្ដងបាទអញ្ចឹងឥឡូវយើងចុចនៅលើ link នឹងខាងក្រោមនឹងមកបាទនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការចុចនៅលើ link របស់ខ្ញុំហើយណាបាទគឺវានឹងទាញបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺដោយសារតែខ្ញុំបានធ្វើការដំឡើងរួចហើយសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការដំឡើងទេបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការ download ក៏ install មកនៅពេលដែលបងប្អូនអ្នកគ្នាធ្វើការ download ពេញហើយបងប្អូនអ្នកគ្នានឹងឃើញទម្រង់ដូចខ្ញុំអញ្ចឹងបាទអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា open ណាយើងចុចលើពាក្យ open នេះមកបាទនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើពាក្យថា open ហើយបងប្អូនអ្នកគ្នានឹងឃើញទម្រង់បែបនេះបាទហើយនៅត្រង់ចំណុចនេះបាទក៏គេបានបញ្ជាក់ទៅកាន់បងប្អូនអ្នកគ្នាដែរសម្រាប់ការលេងជាមួយនឹង app មួយនេះណាបាទតម្រូវឲ្យបងប្អូនអ្នកគ្នានឹងបាទមានអាយុចាប់ពី18ឆ្នាំឡើងទៅបាទអញ្ចឹងវាមិនជាបញ្ហាទេសម្រាប់អាយុនេះទោះបីជាបងប្អូនអ្នកគ្នាមិនទាន់គ្រប់អាយុក៏បងប្អូនអ្នកគ្នាក៏អាចលេងបានដែរយើងគ្រាន់តែធ្វើការបង្កើត Gmail ហើយនឹងបាទបង្កើតនៅគណនី PayPal ដើម្បីទទួលលុយឲ្យហើយទៅបាទបន្ទាប់ពីបងប្អូនអ្នកគ្នាឃើញទម្រង់បែបនេះហើយយើងគ្រាន់តែចុចលើពាក្យថា confirm មកបាទចុចលើពាក្យ confirm នេះមកបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះទៀតបាទអញ្ចឹងយើងគ្រាន់តែចុចចំណុចខាងលើនេះមកណាខាងលើហ្នឹងបាទបន្ទាប់មកទៀតបងប្អូនអ្នកគ្នានឹងឃើញទម្រង់បែបនេះមួយទៀតបាទយើងគ្រាន់តែចុចលើពាក្យថា allow ម្ដងទៀតណាយើងចុចលើពាក្យហ្នឹងមកបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនអ្នកគ្នានឹងបាទត្រូវធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះហើយ
ហើយសម្រាប់ការចុះឈ្មោះជាមួយនឹង app មួយនេះគឺបងប្អូនអ្នកគ្នាមានប្រមាណវិធីនេះណាទី1គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈ Facebook តែម្ដងបាទទី2គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈបាទ Google account ហ្នឹងគឺជា Gmail បាទដែលយើងប្រើប្រាស់ជាប្រចាំនឹងហើយបាទ Google បាទបន្ទាប់មកខាងក្រោមនេះគឺជា email បាទ email នេះគឺជា email ដូចគ្នាអញ្ចឹងបាទគឺជា email ខាងលើនេះហើយអញ្ចឹងបើសិនជាយើងចុះឈ្មោះតាម email យើងសុខចិត្តចុចនៅលើ Google នេះមកគឺវាមានលក្ខណៈងាយស្រួលជាងអញ្ចឹងណាឬក៏យើងអាចធ្វើការចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃក៏បានតោះឥឡូវកុំឲ្យពិបាកបងប្អូនអ្នកគ្នាយើងចុចនៅលើពាក្យថា Google មកបាទដើម្បីធ្វើការចុះឈ្មោះបាទយើងចុចលើ Google បាទបន្ទាប់ពីយើងចុចនៅលើពាក្យថា Google ហើយបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជា email បាទដែលយើងត្រូវធ្វើការចុះឈ្មោះជាមួយនឹងបាទ app មួយនេះហើយអញ្ចឹងយើងគួរតែរើសបាទ email មួយណាដែលយើងបានបង្កើតនៅគណនី PayPal ទទួលបានជោគជ័យណាបាទអញ្ចឹងដូចខ្ញុំបានបង្ហាញអញ្ចឹងបើសិនបងប្អូនអ្នកគ្នាមិនទាន់ចេះបង្កើតនៅគណនី PayPal ទេអាចមើល link នៅខាងក្រោមវីដេអូមួយនេះណាបាទអញ្ចឹងខ្ញុំនឹងរើសបាទនៅ email ណាមួយដែលខ្ញុំបានបង្កើតនៅគណនី PayPal បាទអញ្ចឹងខ្ញុំចុចនៅលើ email មួយបាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងចូលមកកាន់ទម្រង់នេះហើយអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា hello បាទចុចលើពាក្យ hello នឹងមកបាទហើយបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះហើយគឺគេឲ្យយើងធ្វើការបង្កើតនៅបាទ username ណាយើងធ្វើការបង្កើតនៅឈ្មោះរបស់យើងមួយបាទបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា confirm ណាចុចលើពាក្យ confirm បាទបន្ទាប់មកបងប្អូនអ្នកគ្នានឹងបាទទទួលបាន$1និង2000កាក់ណាហើយបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យថា collect មកបាទនៅពេលដែលយើងចុចលើពាក្យ collect ហើយបងប្អូនអ្នកគ្នានឹងចូលមកកាន់ dashboard នៃ app មួយនេះតែម្ដងណាបាទឥឡូវយើងបានធ្វើការចុះឈ្មោះបាទទទួលបានជោគជ័យហើយបន្ទាប់មកបងប្អូនអ្នកគ្នាត្រូវធ្វើការបំពេញនៅបាទព័ត៌មានបន្តិចទៀតសិនឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុង app តែម្ដងបាទតឥឡូវបងប្អូនអ្នកគ្នាប្រហែលជាបានឃើញនៅត្រង់ចំណុចនេះណាបាទត្រង់ចំណុចនេះគឺយើងធ្វើការបើកជាប្រចាំម៉ោងតឥឡូវយើងចុចនៅលើរូបយើងសិនបាទចុចលើរូបយើងសិនបងប្អូនអ្នកគ្នានឹងឃើញពាក្យថាបាទ invite code ដើម្បីទទួលបាន2000បន្ទុកយើងចុចនៅត្រង់ចំណុចហ្នឹងមកហើយបងប្អូនអ្នកគ្នាធ្វើការបំពេញលេខកូដអ្នកណែនាំដែលខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងមកបន្ទាប់មកយើងចុចលើពាក្យ confirm ដើម្បីទទួលបាន2000បន្ទុកបាទដើម្បីទៅ complete ទទួលបានទឹកប្រាក់បន្ថែមទៀតបាទត្រង់ចំណុចនេះមួយបាទមួយទៀតគឺបងប្អូនអ្នកគ្នាត្រូវបាទចុចនៅលើនេះបាទគឺយើងត្រូវធ្វើការ verify ជាមួយនឹងបាទជាមួយនឹង PayPal របស់យើងណាឥឡូវបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកបាទបន្ទាប់មកបងប្អូនអ្នកគ្នាធ្វើការបំពេញបាទបំពេញនៅ email PayPal របស់បងប្អូនអ្នកគ្នាណាឥឡូវខ្ញុំនឹងធ្វើការបំពេញនៅត្រង់ចំណុចនេះបន្តិចសិនបាទបន្ទាប់ពីបងប្អូនអ្នកគ្នាធ្វើការបំពេញ email PayPal របស់បងប្អូនអ្នកគ្នារួចហើយយើងគ្រាន់តែចុចលើពាក្យថាបាទ verify now ឥឡូវយើងចុចលើនឹងមកអូខេនៅយើងនឹងទទួលបានចំនួនទឹកប្រាក់បាទ10សេនទៀតណាបាទអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា confirm មកបាទ confirm ឃើញទេបាទយើងនឹងទទួលបានឃើញទេនេះឃើញទេបាទ$1បាទ10សេនហើយណា$110សេនអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នានឹងទទួលបាន10000កាក់ទៀត10000កាក់ណាយើងគ្រាន់តែធ្វើការ confirm ជាមួយនឹងបាទ email របស់យើងណាឥឡូវបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើនឹងមកហើយយើងធ្វើការបំពេញបាទនៅ email របស់យើងណាឥឡូវខ្ញុំនឹងធ្វើការបំពេញនៅ email ដែលខ្ញុំបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបន្តិចសិនបាទបន្ទាប់ពីយើងធ្វើការបំពេញរួចហើយយើងគ្រាន់តែចុចលើពាក្យថា verify now មកបាទយើងគ្រាន់តែចុចលើពាក្យថា verify នេះមកអូខេបងប្អូនទាំងអស់គ្នាយើងនឹងទទួលបានទឹកប្រាក់បាទចំនួនបាទ50សេនទៀតណា50សេនទៀតហើយនឹង10000កាក់បាទឥឡូវយើងគ្រាន់តែចុចលើពាក្យ confirm មកបាទឥឡូវយើងនឹងទទួលបាន$បាទចុច60សេនហើយណា$ចុច60សេនបាទហើយនៅត្រង់ចំណុចនេះយើងនឹងឃើញនេះ email PayPal ហើយនឹង email របស់យើងដែលយើងបានធ្វើការបំពេញបាទតឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបន្ថែមទៀតឥឡូវយើងបែកថយក្រោយហើយបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះឃើញទេបាទគេដាក់ថា mission បាទយើងចុចកន្លែងហ្នឹងមកហើយនេះគឺជារង្វាន់ប្រចាំថ្ងៃបាទរហូតដល់7ថ្ងៃណាថ្ងៃទី3គឺយើងនឹងទទួលបាន30សេនបាទថ្ងៃទី5យើងនឹងទទួលបាន60សេនថ្ងៃទី7យើងនឹងទទួលបានបាទ70សេនតើឥឡូវយើងចុច click អានេះមកដើម្បីទទួលបាន10000កាក់ណាឃើញទេយើងទទួលបាន10000កាក់ទៀតណាអូខេយើងចុច confirm មកហើយឃើញទេបាទឥឡូវកន្លែងនេះគឺបងប្អូនអ្នកគ្នាប្រហែលជាបានឃើញ click ឃើញទេយើងចុច click មកដើម្បីទទួលបានឃើញទេយើងទទួលបានបន្ទុកច្រើនណាស់ណាទទួលបានបន្ទុកច្រើនមែនតើហើយឥឡូវយើងគ្រាន់តែ confirm មកអស់មកណា
កន្លែងណាដែលឃើញកលិចអីហ្នឹងយើងចុចអស់មកបាទកលិចអស់មកបាទឥឡូវបងប្អូនទាំងអស់គ្នាយើងធ្វើការ scroll បាទនិយាយទៅគឺយើងត្រូវបើកចូលមកបើកប្រចាំថ្ងៃបើសិនបងប្អូនទាំងអស់គ្នាមិនបើកប្រចាំថ្ងៃទេរង្វាន់នេះគឺមិនដល់កន្លែងលុយនេះទេណាឥឡូវខ្ញុំធ្វើការ scroll ឡើងមកលើតិចបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញឃើញទេបាទទឹកប្រាក់ចំនួន5សេនអានេះ10សេនបាទនេះគឺ20សេន5សេន10សេនបាទឃើញទេទឹកប្រាក់គឺច្រើនមែនតើសួរថាតើទឹកប្រាក់នេះបានមកពីណាឥឡូវខ្ញុំបញ្ជាក់សិនគឺបានដោយសារតែការសន្សំអានេះឃើញទេឥឡូវទឹកប្រាក់របស់ខ្ញុំហ្នឹងគឺមាន$2ហើយណាហើយនេះគឺជារង្វាន់យើងអាចធ្វើការ back ថយក្រោយមកយើងធ្វើការលេងណាយើងធ្វើការលេងឥឡូវខ្ញុំចុចមកកន្លែងហ្នឹងវិញដើម្បីបញ្យល់ទីសិនបងប្អូនទាំងអស់គ្នាត្រូវធ្វើការឥឡូវខ្ញុំបង្ហាញនៅកន្លែងលុយតែម្ដងឃើញទេការលេងហ្គេមយើងធ្វើការលេងហ្គេមមកបានឲ្យគ្រប់នេះ level របស់គេនេះឃើញទេនៅពេលដែល complete ហើយយើងនឹងទទួលបានទឹកប្រាក់នឹងហើយណាហើយកន្លែងនេះក៏អញ្ចឹងដែរយើងលេងមកបាទយើងលេងហ្គេមឥឡូវហ្គេមតិចទៀតខ្ញុំនឹងធ្វើការបង្ហាញថាតើលេងហ្គេមណាខ្លះអញ្ចឹងណាហ្គេមនេះគឺយើងនឹងលេងឲ្យគ្រប់បាទចំនួន50មកគឺយើងនឹងទទួលបានបាទ10សេនហើយណាហើយបងប្អូនទាំងអស់គ្នាអាចមើលបានបាទឥឡូវបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញណានៅត្រង់ចំណុចនេះឥឡូវខ្ញុំនឹងធ្វើការបង្ហាញសម្រាប់បងប្អូនដែលចង់ធ្វើការលេងហ្គេមបាទដើម្បី complete ដើម្បីទទួលបានលុយហ្នឹងគឺបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយនេះសុទ្ធតែជាហ្គេមណាសុទ្ធតែជាហ្គេមទាំងអស់នេះគឺអាចឲ្យបងប្អូនទាំងអស់គ្នាលេងបានណាបងប្អូនទាំងអស់គ្នាចូលចិត្តហ្គេមណាបងប្អូនទាំងអស់គ្នាអាចធ្វើការលេងហ្គេមហ្នឹងបានយើងអាចលេងបានលេងទៅបើសិនជាយើងចាក់ទៅវាឈ្នះអីចឹងទៅគឺយើងនឹងទទួលបានរង្វាន់ច្រើនហើយណាយើងបានទទួលបានជាកាក់តែម្ដងបាទហើយនៅត្រង់ចំណុចការលេងហ្គេមនេះខ្ញុំដូចជាមិនចង់បង្ហាញទេខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាអាចធ្វើការលេងនៅខ្លួនឯងបាទព្រោះបើសិនជាខ្ញុំបង្ហាញទៅវាអាចកាន់តែយូរបងប្អូនទាំងអស់គ្នាអញ្ចឹងណាហើយនេះសុទ្ធតែជាហ្គេមឲ្យបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការលេងបាទតាមការណែនាំរបស់គេទៅបាទលេងតាមការណែនាំបាទនេះគឺជាហ្គេមបាល់ទាត់ណាគឺជាហ្គេមបាល់ទាត់យើងគ្រាន់តែធ្វើការចាក់បាទចាក់នៃការលេងតែប៉ុណ្ណោះត្រង់ចំណុចហ្នឹងបងប្អូនទាំងអស់គ្នាអាចធ្វើការស្វែងយល់ដោយខ្លួនឯងសម្រាប់បងប្អូនខ្លះគឺគាត់ចូលចិត្តនឹងការលេងហ្គេមណាហើយបងប្អូនដែលចង់ធ្វើការណែនាំទៅកាន់សមាជិកផ្សេងយើងនឹងចុចលើពាក្យថា invite បាទបងប្អូនគ្នាអាចធ្វើការនេះ invite គេបានណា invite បានហើយនេះគឺជាលេខកូដរបស់យើងបាទគឺជាលេខកូដអ្នកណែនាំដើម្បីទទួលបានរង្វាន់ណាបាទឥឡូវសម្រាប់ការដកលុយវិញយើងចូលកន្លែងរូបយើងបាទបន្ទាប់មកយើងចុចនៅលើលុយបាទនេះគឺជាចំនួនទឹកប្រាក់របស់យើងហើយយើងអាចចុចលើពាក្យថា withdraw យើងនឹងឃើញការដកលុយគឺយើងដកចាប់ពី$10ឡើងណាសម្រាប់ហ្គេមនេះគឺមិនមែនជាហ្គេមដែលទើបតែនឹងចេញទេគឺជាហ្គេមដែលចេញយូរហើយខ្ញុំក៏បានឃើញបរទេសលេងហើយគេដកលុយបានច្រើនណាស់បងប្អូនគ្នាអញ្ចឹងហើយនេះគ្រាន់តែជាការបង្ហាញរបស់ខ្ញុំទេបើសិនជាបងប្អូនគ្នាគិតតែចង់លេងបងប្អូនគ្នាអាចធ្វើការចុះឈ្មោះបានតែបើសិនជាបងប្អូនគ្នាគិតថាមិនចង់លេងទេមិនជាបញ្ហាទេបងប្អូនគ្នាគ្រាន់តែធ្វើការរំលងវីដេអូនេះចោលទៅក៏វាអត់អីដែរណាបាទអូខេឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្ត